Matthai, Jumpuk Doprampi. Pramuth Ngai Krai Mok, Prejitsu, Nom Lok Petro, Lok Jakob, Nung Lok Johan, Chip On, Lang Tin Lerp, Nung Dach Lai Piki. Penu, Praong Prajin Mien Trung Tri Plai Pimun, Nung Mok Sasang Bay. Kư Prepare Rabo Praong, Ban Chenjeris Mai Chang Chang Doi Pun Lut Ngai. Hai Prepare Rabo Praong, Trollop Chim Mien Po Doi Pun Lut. សត្វទាំង3បានឃើញលោកម៉ូសេនិងព្យាការីអេលីយ៉ាសន្ទនាជាមួយព្រះយេស៊ូវលោកពេត្រុសទូលព្រះអង្គថាព្រះអង្គម្ចាស់យើងខ្ញុំបាននៅទីនេះប្រសាសន៍ណាស់បើព្រះអង្គសប្រារតីទូបង្គំនឹងសង់ជំរកបីគឺមួយសម្រាប់ព្រះអង្គមួយសម្រាប់លោកម៉ូសេនិងមួយទៀតសម្រាប់ព្យាការីអេលីយ៉ាការលោកពេត្រុសកំពុងតែមានប្រសាសន៍នៅឡើយ ស្រាប់តែមានពពកដល់ភ្លឺមកគ្របបាំងគេទាំងអស់គ្នាហើយមានព្រះសូរសៀងបន្លឺពីក្នុងពពកមកថានេះជាបុត្រជាទីស្រឡាញ់របស់យើងយើងក៏ភ្ជិតនឹងព្រះអង្គណាស់យោស្ដាប់ព្រះអង្គចុះពួកសិស្សឮដូច្នេះក៏នាំគ្នាក្រាបចុះឱនមុខដល់ដីព្រោះគេភ័យខ្លាចជាខ្លាំង ព្រះយេស៊ូវយើងចូលទៅជិតដាក់ព្រះហឫទ័យលើគេទាំងមានព្រះបន្ទូលថាចូលនាំគ្នាក្រោកឡើងកុំខ្លាចអីកាលពួកសិស្សងើបមកឡើងឃើញតែព្រះយេស៊ូវមួយព្រះអង្គប៉ុណ្ណោះពុំឃើញមាននរណាទៀតឡើយពេលព្រះអង្គយើងចុះពីលើភ្នំជាមួយសិស្សទាំងបីព្រះយេស៊ូវហាមប្រាមគេថាកុំនិយាយប្រាប់នរណាអំពីហេតុការណ៍ដែលអ្នករាល់គ្នាបានឃើញនេះឲ្យសោះត្រូវចាំរហូតដល់បុត្របនុស្សមានជីវិតរស់ឡើងវិញពួកសិស្សទូលសួរព្រះអង្គថា ហេតុដូចម្តេចបានជាពួកអាចារ្យចេះតែនិយាយថាព្យាការីអេលីយ៉ាត្រូវអញ្ជើញមកមុនព្រះអង្គមានព្រះបន្ទូលតបថាព្យាការីអេលីយ៉ាអញ្ជើញមកមែនដើម្បីរៀបចំសពគ្រប់ទាំងអស់ឡើងវិញខ្ញុំសូមប្រាប់អ្នករាល់គ្នាថាព្យាការីអេលីយ៉ាបានអញ្ជើញមករួចហើយតែពួកគេមិនព្រមទទួលស្គាល់លោកទេមិនតែប៉ុណ្ណោះសោះគេថែមទាំងបានធ្វើបាបលោក សពបែបយ៉ាងតាមអំពើចិត្តរបស់គេទៀតផងបុត្រមនុស្សក៏នឹងត្រូវគេធ្វើបាបដូច្នោះដែរពេលនោះពួកសិស្សយល់ថាព្រះអង្គមានព្រះបន្ទូលអំពីលោកយូហានបាទទីកាលព្រះយេស៊ូវនឹងសិស្សទាំង3រូបមកដល់កន្លែងដែលបណ្ដាជននៅជុំគ្នាមានបរមម្នាក់ចូលមកកល់ព្រះអង្គគាត់លុតជង្គង់ចុះទូលថាលោកម្ចាស់អើយសូមលោកអាណិតមេត្តាកូនប្រុសរបស់ខ្ញុំប្របាទផងវាឈួតជ្រូក បន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលគម្រាមអារក្សអារក្សក៏ចេញហើយក្មេងនោះបានជាតាំងពីពេលនោះមកពេលនោះពួកសិស្សចូលមកកល់ព្រះយេស៊ូវដាច់ឡែកពីគេទូលថា
ហើយអ្វីបានជាយើងខ្ញុំពុំអាចដេញអរៈនោះបានព្រះអង្គមានព្រះបន្ទូលតបទៅគេថាមកពីអ្នករាល់គ្នាមានជំនឿតិចពេកខ្ញុំសូមប្រាប់អ្នករាល់គ្នាដឹងច្បាស់ថាបើអ្នករាល់គ្នាមានជំនឿប៉ុនក្រពួយមួយដល់អិតអ្នករាល់គ្នានឹងបញ្ជាទៅភ្នំនោះថាចូលចេញពីនេះទៅនៅកន្លែងផ្សេងទៅភ្នំ មកជាធ្វើតាមពាក្យអ្នករាល់គ្នាមិនខានត្បិតគ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនកើតឡើងគេអាចដេញអារក្សប្រភេទនេះឲ្យចេញបានលុះត្រាតែអធិដ្ឋាននិងតមអាហារការពួកសិស្សនៅជុំគ្នានៅស្រុកកាលីលេព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាបុត្រមនុស្សនឹងត្រូវគេបញ្ជូនទៅក្នុងកណ្ដាប់ដៃរបស់មនុស្សលោកជាមិនខានគេនឹងសម្លាប់លោកប៉ុន្តែ នៅថ្ងៃទី3លោកនឹងមានជីវិតរស់ឡើងវិញឮដូចនោះពួកសិស្សពុរុជិតជាខ្លាំងលុះព្រះយេស៊ូវយាងមកដល់ក្រុងកាពិណឹមជាមួយពួកសិស្សអ្នកហូតពុនសម្រាប់ព្រះវិហារនាំគ្នាចូលមករកលោកពេត្រុសហើយសួរថាលោកគ្រូរបស់អ្នកបងពុនសម្រាប់ព្រះវិហារឬទេ?លោកតបវិញថាបាទលោកបង កាលលោកពេត្រុសទៅដល់ផ្ទះព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់មុនថាស៊ីម៉ូនតាមច្បាល់អ្នកស្ដេចនៅផែនដីនេះទីពុនអកពីនរណាពីបុត្ររបស់ស្ដេចឬពីអ្នកផ្សេង?លោកទូលថាពីអ្នកផ្សេង?ព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាមែនបើដូច្នេះបុត្ររបស់ស្ដេចមិនត្រូវបងពន់ឡើយប៉ុន្តែដើម្បីកុំឲ្យអ្នកទាំងនោះទាស់ចិត្តចូលទៅស្ទូចត្រីសមុទ្រ ហើយយកត្រីដែលស្ទូចបានមុនគេមកបាក់មាត់អ្នកនឹងឃើញកាក់មួយចូលយកកាក់នោះទៅបងពុនឲ្យខ្ញុំនឹងឲ្យអ្នកចុះម៉ាថាយជំពូក 18 ពេលនោះសិស្សនាំគ្នាចូលមកកល់ព្រះយេស៊ូវហើយទូលថាតើអ្នកណាមានឋានៈធំជាងគេនៅក្នុងព្រះរាជនៃស្ថានបរមសុខព្រះអង្គហើយក្មេងតូចម្នាក់ឲ្យមកឈរនៅកណ្ដាលចំណោមពួកសិស្សរួចមានព្រះបន្ទូលថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាបើអ្នករាល់គ្នាមិនដូរចិត្តគំនិតឲ្យបានដូចក្មេងតូចៗទេអ្នករាល់គ្នាមិនអាចចុះទៅក្នុងព្រះរាជនៃស្ថានបរមសុខបានឡើយអ្នកណាដាក់ខ្លួនដូចក្មេងតូចនេះ អ្នកនោះមានឋានៈធំជាងគេក្នុងព្រះរាជនៃស្ថានបរមសុខអ្នកណាទទួលក្មេងតូចណាម្នាក់ដូចក្មេងនេះក្នុងនាមខ្ញុំក៏ដូចជាបានទទួលខ្ញុំដែរអ្នកណានាំអ្នកតូចតាច់ម្នាក់ក្នុងបណ្ដាអ្នកដែលជឿលើខ្ញុំនេះឲ្យប្រព្រឹត្តអំពើបាបចំពោះអ្នកនោះប្រសិនបើគេយកត្បាល់ថ្មយ៉ាងធំមកចងកកាត់ទម្លាក់ទៅក្នុងបាតសមុទ្រឲ្យលង់ទឹកប្រសើរជាងទុកឲ្យគាត់នៅរស់មនុស្សលោកមកជាត្រូវវេទនាមិនខានត្បិតមានហេតុផ្សេងៗជា
ាបនោះត្រូវតែមានជៀសមិនផុតប៉ុន្តែអ្នកណានាំគេឲ្យប្រព្រឹត្តអំពើបាបអ្នកនោះត្រូវវេទនាហើយប្រសិនបើដៃឬជើងរបស់អ្នកនាំអ្នកឲ្យប្រព្រឹត្តអំពើបាបចូលកាត់វាបោះចោលឲ្យឆ្ងាយទៅបើអ្នកចូលទៅក្នុងជីវិតមានតែដៃម្ខាងឬជើងម្ខាងនោះប្រសើរជាងមានដៃពីរឬមានជើងពីរហើយត្រូវធ្លាក់ទៅក្នុងភ្លើងដាច់ឆេះអស់កលជានិច្ចប្រសិនបើភ្នែករបស់អ្នកនាំអ្នកឲ្យប្រព្រឹត្តអំពើបាបចូលខ្វេះវាចេញហើយបោះចោលឲ្យឆ្ងាយទៅបើអ្នកចូលទៅក្នុងជីវិតមានតែភ្នែកម្ខាងនោះប្រសើរជាងមានភ្នែកពីរហើយត្រូវធ្លាក់ទៅក្នុងភ្លើងនរកចូលប្រយ័ត្នកុំមាក់ងាយនរណាម្នាក់ក្នុងចំណោមអ្នកតូចតាចនេះឡើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាទេវតារបស់ពួកគេស្ថិតនៅឯស្ថានបរមសុខទាំងឃើញព្រះភ័ក្ត្ររបស់ព្រះបិតាដែលគង់នៅស្ថានបរមសុខគ្រប់ពេលវេលាផងត្បិតបិទមនុស្សបានមកសង្គ្រោះមនុស្សដែលវិនិច្ឆ័យបាត់បង់តើអ្នករាល់គ្នាយល់យ៉ាងណាប្រសិនបើបរិសម្នាក់មានជា100ក្បាលហើយជាមួយវង្វេងបាត់គាត់មកជាទុកជា99នៅលើភ្នំហើយទៅតាមរកជាដែលបាត់នោះពុំខានខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាបើគាត់រកជានោះឃើញវិញ
ាត់មុខតែត្រេកអរសប្បាយជាមិនខានគឺសប្បាយលើសពីឃើញជាម99ដែលមិនវង្វេងបាត់ទៅទៀតរីឯព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខក៏ដូច្នោះដែរទ្រង់មិនសោះព្រះហឫទ័យឲ្យអ្នកណាម្នាក់ក្នុងចំណោមអ្នកតូចតាចទាំងនេះវិនិច្ឆ័យបាត់បង់ឡើយប្រសិនបើមានបងប្អូនណាម្នាក់បានប្រព្រឹត្តអំពើបាបអ្វីមួយចូលទៅជួបអ្នកនោះស្ងាត់ស្ងាត់តែពីអ្នកហើយស្ដីប្រដៅគាត់ទៅបើគាត់ស្ដាប់អ្នកអ្នកនឹងរក្សាបងប្អូននោះមិនឲ្យបាត់ឡើយតែបើគាត់មិនព្រមស្ដាប់អ្នកទីចូលនាំម្នាក់ឬពីរអ្នកទៀតទៅជាមួយជួយដាស់តឿនដើម្បីសម្រួលរឿងទាំងអស់ដោយមានសាក់សី2ឬ3អ្នកប្រសិនបើគាត់មិនព្រមស្ដាប់ពាក្យអ្នកទាំងនោះត្រូវនាំរឿងនេះទៅប្រាប់ក្រុមជំនុំហើយបើគាត់នៅតែមិនព្រមស្ដាប់ក្រុមជំនុំទៀតនោះត្រូវចាត់ទុកគាត់ដូចជាសាសដតីឬដូចជាអ្នកទាពុនចុះខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្វីអ្វីទាំងអស់ដែលអ្នករាល់គ្នាចង់នៅលើផែនដីនេះព្រះជាម្ចាស់នឹងចង់នៅស្ថានបរមសុខហើយអ្វីអ្វីដែលអ្នករាល់គ្នាស្រាយនៅលើផែនដីព្រះជាម្ចាស់ក៏នៅស្រាយនៅស្ថានបរមសុខដែរខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ទៀតថាក្នុងចំណោមអ្នករាល់គ្នាប្រសិនបើមាន2អ្នកនៅលើផែនដីនេះរួមចិត្តគំនិតគ្នាទូលសូមអ្វីក៏ដោយព្រះបិតារបស់ខ្ញុំដែលគង់នៅស្ថានបរមសុខនឹងប្រទានឲ្យជាមិនខានក្បិតនៅទីណាមាន2ឬ3អ្នកជួបជុំគ្នាក្នុងនាមខ្ញុំខ្ញុំក៏ស្ថិតនៅទីនោះជាមួយគេដែរពេលនោះលោកពេត្រុសចូលមកជិតព្រះយេស៊ូវហើយទូលថាបើពិតព្រះអង្គម្ចាស់បើបងប្អូនចេះតែប្រព្រឹត្តអំពើបាបមកលើទូបង្គំតើទូបង្គំត្រូវអត់ទោសឲ្យគេប្រមាណដងរហូតដល់7ដងឬព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំសូមប្រាប់អ្នកថាអ្នកត្រូវអត់ទោសឲ្យគេមិនត្រឹមតែ7ដងប៉ុណ្ណោះទេគឺត្រូវអត់ទោសឲ្យគេ70ដង7ដងហេតុនេះព្រះរាជនៃស្ថានបរមសុខប្រៀបបាននឹងស្ដេចមួយអង្គដែលចង់គិតបញ្ជីជាមួយអ្នកបម្រើពេលព្រះរាជាចាប់ផ្ដើមគិតបញ្ជីមានគេនាំកូនបំណុលម្នាក់ដែលជំពាក់ប្រាក់រាប់លានណែនមកដោយអ្នកនោះគ្មានប្រាក់សងស្ដេចក៏ចេញបញ្ជីឲ្យលក់ទាំងគាត់ទាំងប្រពន្ធទាំងកូនទាំងរបស់របរដែលគាត់មានដើម្បីយកប្រាក់មកសងបំណុលអ្នកបម្រើនោះលុបជង្គង់ក្រាបទីព្រះបាទាស្ដេចទូលអង្វរថាសូមទ្រង់មេត្តាអត់អោនពន្យាពេលឲ្យទូលបង្គំផងទូលបង្គំនឹងសងព្រះអង្គវិញគ្រប់ចំនួនព្រះរាជាមានព្រះហឫទ័យអាណិតអាសូរអ្នកបម្រើនោះពន់ពេកណាស់ព្រះអង្គក៏ឲ្យគាត់ទៅវិញទាំងលុបបំណុលចោលឋានទៀតផងពេលអ្នកបម្រើនោះចេញទៅគាត់បានជួបនឹងគូគាត់ម្នាក់ដែលចំពាក់ប្រាក់គាត់100ដួងគាត់ចាប់អ្នកនោះច្របាច់កទាំងពលថាសងប្រាក់អញទាំងអស់មកគូកនរបស់អ្នកនោះក៏លុតជង្គង់ចុះអង្វរថាសូមអត់អោនពន្យាពេលឲ្យគ្នាផងគ្នានឹងសងឯងវិញគ្រប់ចំនួនប៉ុន្តែអ្នកបម្រើនោះពុំព្រមទេមិនតែប៉ុណ្ណោះសោតគាត់ចាប់អ្នកជំពាក់ប្រាក់យកទៅឃុំឃាំងរហូតទាល់តែបានសងបំណុលគ្រប់ចំនួនអ្នកបម្រើឯទៀតឯទៀតឃើញដូច្នោះទាស់ចិត្តជាខ្លាំងគេយករឿងនេះទៅទូលស្ដេចស្ដេចក៏ហៅអ្នកបម្រើនោះមកសួរថាណែអ្នកបម្រើអាក្រក់យើងបានលុបបំណុលឯងទាំងប៉ុន្មានចោលអស់ព្រោះឯងបានទទួលអង្វរយើងយើងបានអាណិតមេត្តាឯងហេតុដូចម្ដេចបានជាឯងពំប្រមអាណិតមេត្តាគូកនរបស់ឯងផងដូច្នេះស្ដេចទ្រង់ខ្ចាល់ក្រៃលែងក៏បញ្ជាឲ្យគេយកអ្នកនោះទៅធ្វើទារុណកម្មរហូតទាល់តែសងបំណុលគ្រប់ចំនួនចំពោះអ្នករាល់គ្នាបើម្នាក់ម្នាក់មិនព្រមលើកលែងទោសឲ្យបងប្អូនដោយស្មោះអស់ពីចិត្តទេព្រះបិតារបស់ខ្ញុំដែលគង់នៅស្ថានបរមសុខក៏នឹងធ្វើទារុណកម្មអ្នករាល់គ្នាដូច្នោះដែរ